ម្មកររោងចក្រតាក់សាបដែលយើងសហការគ្នាតាំងពីដើមទីខ្ញុំបានទទួលព័ត៌មានពីរោងចក្រតាក់សាបនេះជាង1ឆ្នាំហើយដូចខ្ញុំបានទទួលខ្ញុំជឿថារដ្ឋាភិបាលក៏បានទទួលដែរប៉ុន្តែអត់មានចាត់វិធានការរោងចក្រតាក់សាបនៅភ្នំពេញតាក់សាបកម្ពុជាជាសាខាមួយទេនៃក្រុមហ៊ុនមួយនៅហុងកុងមកតាក់សាបដែរនៅហុងកុងហើយភាគហ៊ុនរបស់ក្រុមហ៊ុនតាក់សាបនេះគឺគេលក់នៅលើទីផ្សារភាគហ៊ុននៅហុងកុងដូច្នេះក្រុមហ៊ុនណាដែលមានភាគហ៊ុនលក់នៅលើទីផ្សារភាគហ៊ុនត្រូវតែផ្សព្វផ្សាយព័ត៌មានតាក់ទងទៅនឹងដំណើរការរបស់ខ្លួនហើយយើងបានដឹងថារោងចក្រតាក់សាបនៅហុងកុងគឺខ្សែធនហើយមួយឆ្នាំហើយរលាយហើយហើយមានដឹកនាំក្រុមហ៊ុនតាក់សាបនៅហុងកុងត្រូវអាជ្ញាធរក្រុងហុងកុងតាមចាប់ពីព្រោះប្រព្រឹត្តបទល្មើសក្លែងបន្លំឯកសារបោកបញ្ឆោតអ្នកដែលមានភាគហ៊ុននៅសាភែអានោះជាបទល្មើសបទឧក្រិដ្ឋហិរញ្ញវត្ថុអញ្ចឹងរោងចក្រតាក់សាបនៅហុងកុងគឺគេប្រកាសថាខ្សែធនគេតាមចាប់មានដឹកនាំក្រុមហ៊ុននឹងហើយមានដឹកនាំក្រុមហ៊ុននឹងនៅណានៅប្រទេសកម្ពុជាមកលាក់ខ្លួននៅប្រទេសកម្ពុជាមកធ្វើលំនឹងអរោងចក្រឥឡូវស្ថានភាពឈានដល់ទីបញ្ចប់ត្រូវបិទតែអាជ្ញាធររដ្ឋាភិបាលយើងដឹងហើយថារោងចក្រនឹងអត់ស្រួលទេបើអាមេយើងនៅហុងកុងខ្សែធនហើយអាកូនចៅវាត្រូវគេតាមចាប់រត់មកពួននៅស្រុកខ្មែរគួរណាស់យើងចាត់វិធានការផ្អាកសកម្មភាពប្រមូលលុយមកទីជិតរោងចក្រនោះបិទទ្វារតែបិទទ្វារគឺបញ្ឈប់កម្មករតើមានប្រាក់បំណាច់អីផ្ដល់ឲ្យកម្មករយើងត្រូវចាត់វិធានការប្រមូលលុយទ្រព្យសម្បត្តិរោងចក្រលុយនៅក្នុងឃ្លាំងក្នុងបេឡាអីទាំងអស់យកមកបន្តទុកដើម្បីបើកឲ្យកម្មករធានាឲ្យកម្មករទទួលប្រាក់បំណាច់ស្របតាមច្បាប់ការងាររបស់យើងតែយើងអត់បានចាត់វិធានការទើបតែដើមខែនេះរោងចក្រប្រកាសថាឲ្យព្យួរប៉ុន្តែសូមយល់លើច្បាស់អត់មានព្យួរទេបិទហើយដូច្នេះសូមអនុញ្ញាតធ្វើចាត់វិធានការប្រមូលលុយពីរោងចក្រនោះទាំងអស់មកបើកឲ្យកម្មករទៅឲ្យគ្នាមកខែ10ដុល្លារធ្លាប់ធ្វើការបានមួយខែ60 70ដុល្លារព្យួរគ្នាចោលឲ្យ10ដុល្លារអ្នកណារស់បានមួយខែ10ដុល្លារ40000រៀលអ្នកណារស់បាននឹងជាឧទាហរណ៍មួយនៃដំណោះស្រាយបើយើងគិតគូរតាំងពីដើមទីបដូរយោបល់គ្នាតាំងពីដើមទីបដូរព័ត៌មានគ្នាតាំងពីដើមទីយើងជៀសវាងបញ្ហារោងចក្រតាក់សាជៀសវាងបាតកម្មកម្មកររោងចក្រតាក់សាមិនមែនតែគាត់ទៅទីនេះតាមរបស់គាត់បាត់អីទេគាត់ក៏សុំបង្កើតសហជីពមិនឲ្យគេបង្កើតសហជីពហើយបញ្ជាចេញពីរងចាំមិនឲ្យគេធ្វើការនេះជាការរំលោភបាត់ផងហើយជាបង្កអនុស្សរ៍ផង